សម្រាប់បបងដែលត្រូវការជាងភ្លើងអាចទៅមកកាន់ជាងខ្ញុំបានជាងខ្ញុំមានសេវាកម្មជួសជុលបញ្ហាទឹកភ្លើងទូទៅគ្រប់ប្រភេទនៅក្នុងរាជធានីភ្នំពេញបបងមានបញ្ហាឆ្លងភ្លើងលូឌីសំទើឬក៏បញ្ហាស្ទះបន្ទប់ទឹកស្ទះស៊ីហ្វុងអីផ្សេងៗបបងអាចទៅមកកាន់ជាងខ្ញុំតាមរយៈលេខទូរស័ព្ទទាំងពីរសារីបាទសូមអរគុណ